chẳng dương nâng riêng buồn rùi chiết xong bà sắc xa cho bức châm tặng ọc nia nơi phía sau lễ nơi dèm bì cùng niệm cái mê riêng ngày này cứ tí mối dương anh bì attitudes bà attitude này dương prai thà cùng niệm tại nhóm đã so được hàng này tí mối dương riêng bì sweet sweet này prai thà ám sweet ám tí bì cứ sour chủ bà sweet ám sour chủแต่ต้องจมูกในคนนี้คือมันเด็กศึกษาไอปลายจมูกถูกบีบ่าเอ็มอีสอาร์นั่งบ่าบานโอเคจังยมอุติหออะไรนี้ The candy is sweet score crop มีรสชาติแอม The mango is sour พลายสไฟมีรสชาติจู The apple is sweet พลายปอมมีรสชาติแอม The lemon is sour กล้วยชมามีรสชาติจูcho nhóm ưu tiên họ vì miền 4 สำหรับบัณฑิตศึกษาสมอันจะเป็นขนมน้องติด attitudes คนเนียม sweet แอม sour จู sweet แอม sour จูนี่คือยังอ่านถ้า sweet แบบแอมนี่ยังอ่านถ้า sour จู the candy is sweet สกอร์ครอบมีรสชาติแอมThe candy is sweet สกอร์ครอบมีรสชาติแอมจังcandy นี่ยังแปลថា score crop candy นะ The mango is sour พลายสวายมีรสชาติจูจัง mango นี่แปลថាพลายสวายมาโอเค The mango is sour พลายสวายมีรสชาติจู The apple is sweet พลายป้อมมีรสชาติแอมจัง apple นี่ยังแปลថាพลายป้อมThe lemon is sour กล้วยชมามีรสชาติจูบ่า lemon นี่คือกล้วยชมายังได้รูปเพียบเอาไว้บ่าจัง score crop อังเลยังอ่านถ้า candy candy score crop พลายสวายอังเลยังอ่านถ้า mango mango พลายป้อมอังเลยังอ่านถ้า apple apple กล้วยชมาอังเลยังอ่านถ้า lemon lemon bà ok sau bạn đón tiết the candy is sweet score crop miền rùi chít bám the mango is sour ply xoái miền rùi chít chú the apple is sweet ply pom miền rùi chít bám the lemon is sour cối má miền rùi chít chú ok chân dân mình to từ miền mình tọp tiết Median បន្តទៀតនេះគឺយើងសិក្សាអំពីរសជាតិដូចគ្នាបាទ attitude គុណនាម salty បាទ salty នេះយើងប្រែថាប្រៃ salty ប្រៃ spicy ហឹរហឹរ salty ប្រៃ spicy ហឹរខ្ញុំមានឧទាហរណ៍ដូចគ្នា The soup is salty The soup is saltyซุปមានរសជាតិប្រៃ I don't like salty ខ្ញុំមិនចូលចិត្តប្រៃទេ The food is spicy អាហារមានរសជាតិហឹរ I don't like spicy food ខ្ញុំមិនចូលចិត្តអាហារហឹរទេអូខេអញ្ចឹងសូមបញ្ជាក់ពាក្យគឺស៊ុបនេះយើងប្រែថាស៊ុបឬក៏សម្លlike នេះគឺចូលចិត្តDon នេះគឺមិនអញ្ចឹង I don't like ខ្ញុំមិនចូលចិត្តអូខេ Food នេះគឺអាហារ Food យើងប្រែថាអាហារ Food អូខេ Spicy food នេះគឺអាហារហឹរអាហារមានរសជាតិហឹរអូខេអញ្ចឹងសូមអានម្ដងទៀត Attitudes គុណនាមបាទ The soup is salty ស៊ុបមានរសជាតិប្រៃ I don't like salty ខ្ញុំមិនចូលចិត្តប្រៃទេ The food is spicy អាហារមានរសជាតិហឹរ I don't like spicy food ខ្ញុំមិនចូលចិត្តអាហារហឹរទេអូខេអញ្ចឹងមេរៀននេះគឺយើងតាក់ទងអំពីរសជាតិទី1គឺ salty បាទ salty ប្រៃ
spicy hull. Okay, some ăn đong tiết. The soup is salty. I don't like salty. The food is spicy. I don't like spicy food. Chẳng phía xa khmái nhưng bạn prài bông cổ nơi khẳng trọng này. Chẳng dương to tơ mê riêng mình tọt tiết. Riêng mình tọt tiết cứ dương sắc xàm vì rù chít mình đây thà là vính, rồi có plíu và rồi có sạp. Chẳng attitudes và nạp biết với con niếm. Lại nếu nhầm đã thà bitter, rồi có bitter, ok. Tam bài bằng rịch căng rồi có ổng lê chẳng á. Chẳng bờ sân chia sinh thì sao ổng lê nhưng anh thà bitter, ok. Chẳng dương anh tầng ọc nế và sắc xa một trong tầng ọc nế cho mùi nâng rù chít. Anh ấy có là vính nhé nè, bitter đó là vính rồi có chọt và ông lê anh ta bitter, ok. The coffee is bitter. Cà phê miên rù chít là vính rồi có chọt ở những tầng, ok. The coffee is bitter. Cà phê miên rù chít là vính. Đấy, cà phê miên rù chít là vính. Ông lê the coffee is bitter. Ok, coffee នេះគឺប្រែថាកាហ្វេ coffees ហើយ bitter នេះប្រែថាល្វីងឬក៏ចត់ឧទាហរណ៍ក្រោមទៀត I don't like bitter coffees. I don't like bitter coffee. ខ្ញុំមិនចូលចិត្តកាហ្វេល្វីងទេអូខេបាទអញ្ចឹងយើងពាក្យថា bitter coffee នេះប្រែថាកាហ្វេល្វីងបាទកាហ្វេចត់អញ្ចឹងណា I don't like bitter coffees. ខ្ញុំមិនចូលចិត្តកាហ្វេល្វីងទេខាងក្រោម The coffee is plant នេះជឿទៅយើង plant ហ្នឹងយើងប្រែថាសាបឬក៏ភ្លាវបាទអត់មានរសជាតិទេបាទយើងនិយាយថាសម្លសាប The soup is plant ណាសម្លសាបភ្លាវអីចឹងទៅអូខេអញ្ចឹងយើងមើលកន្លែងនេះ The coffee is plant. The coffee is plant. កាហ្វេមានរសជាតិសាបអូខេខាងក្រោម I don't like plant coffees មានន័យថាខ្ញុំមិនចូលចិត្តកាហ្វេធម្មតាទេកាហ្វេធម្មតានេះគឺឆុងអត់ដាក់អីទេគឺយើងឆុងទៅទេហ្មងបាទអត់មានដាក់ស្ករដាក់អីទេអាហ្នឹងគឺវាសាបអូខេអញ្ចឹងកន្លែងនេះខ្ញុំប្រែខុសពីន័យដើម plant coffee ខ្ញុំប្រែថាកាហ្វេធម្មតាកាហ្វេសាបហ្នឹងណាអូខេសូមអានម្ដងទៀត The coffee is bitter. I don't like bitter coffees. The coffee is plant. I don't like plant coffees. Okay, some long tiết. The coffee is better. I don't like better coffees. The coffee is plant. I don't like plant coffees. ចឹងយើងបដោតទៅលើរសជាតិពីរក្នុងមេរៀននេះគឺ bitters មានន័យថាល្វីងឬក៏ចត់ហើយយើងបដោតទៅលើពាក្យថា plant មានន័យថាសាបឬក៏ភ្លាវអូខេអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទេហើយសង្ឃឹមថាមិត្តអ្នកសិក្សានឹងបានចេះបន្តិចបន្តួចពីវីដេអូនេះហើយយកទៅប្រើប្រាស់នៅក្នុងការប្រាស្រ័យតាក់ទងគ្នាជាមួយនឹងភាសាអង់គ្លេសរបស់មិត្តអ្នកសិក្សាបាទចឹងពេញចិត្តវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងហើយយើងនឹងបន្តបង្កើតនៅមេរៀនបន្តទៀតពី Channel កំសាន្ត99 YouTube Channel ហ្នឹងបាទដែលខ្ញុំហើយចំពោះឆ្លៀតនេះខ្ញុំសូមឆ្លៀតឱកាសនេះខ្ញុំសូមpromotion បន្តិចសម្រាប់មិត្តអ្នកសិក្សាដែលចង់រៀនភាសាអង់គ្លេសនៅសាលារៀនបាទសាលារៀនអន្តរជាតិ Brand Power នេះបាទសាលារៀនអន្តរជាតិ Brand Power មានពីរទីតាំងគឺទីតាំងទី1នៅខេត្តឧត្តរមានជ័យបាទស្រុកបន្ទាយ7ជិតរង្វង់មូលគុកមនបែរហើយសាខាទី2នោះគឺនៅខាងខេត្តបន្ទាយមានជ័យនៅស្រុកថ្មពួកក្នុងភូមិបន្ទាយឆ្មាបាទចិត្តប្រាសាទបន្ទាយឆ្មាហ្នឹងអូខេ
សម្រាប់កម្មវិធីសិក្សានោះគឺយើងបង្រៀនពីថ្នាក់មត្តេយ្យបាទដល់ភាសាខ្មែរយើងបរៀនទូទៅហើយភាសាអង់គ្លេសយើងបរៀនគ្រប់កម្រិតបាទអញ្ចឹងយើងទទួលពីមត្តេយ្យសិក្សាឡើងទៅរហូតដល់សិស្សធំហើយមានបង្រៀនកុំព្យូទ័រគ្រប់កម្រិតហើយនឹង guitar piano score បាទអូខេមានតែប៉ុណ្្នឹងទេហើយចំពោះមិត្តអ្នកសិក្សាដែលមានចម្ងល់អីអាចសរសេរ comment នៅខាងក្រោម channel YouTube របស់ខ្ញុំឲ្យបង្កើតមេរៀនដែលមិត្តអ្នកសិក្សាចង់បានបាទអរគុណច្រើនជួបគ្នាជាមួយវីដេអូក្រោយៗទៀតបាទជម្រាបលា